បន្ទាប់ពីប្រកាសបង្កើតរមណីឋានសុបណិមតលើផ្ទៃដី500ហិកតារបស់អ្នកអកញ្ញាលីនមត្រាក្នុងទឹកដីខេត្តបន្ទាយដំងងភ្លៀមបានធ្វើឲ្យមហាជនគំត្រួតជាខ្លាំងជាមួយនិងកម្រងបាក់ដំទុនរាប់សិបលានដុល្លារនេះអ្នកអកញ្ញាបានចោះសមរភូម៍ផ្ដោតតែម្ដងហើយលោកបានប្រាស់ពីមួយឃ្លៀនលើបញ្ហាសង្គមយ៉ាងចាក់ដោតថាធ្វើជាមេធម៌ត្រូវតែចូលសមរភូម៍ជួមកពើបធ្វើកិច្ចការធំបានកំរង មាន50ប៉រិបัติលើផ្ទៃដី500ហិកតារបស់អ្នកឧកញ៉ាដែលធ្លាប់មានប្រវត្តិជាអតីតៈពលករធ្វើការនៅប្រទេសកូរ៉េរូបនេះបច្ចុប្បន្នកំពុងតែសម្បុកឈូសឆាយរៀបចំដីនឹងប្រព័ន្ធហេដ្ឋារចនាសម្ព័ន្ធដែលប្រ მო ពំដំណកន្លែងកសានច្រើនប្រភេទដូចជាកោះចាក់សៅបេះដូង សាស្ណ្ឋានរមណីយដ្ឋានវាស្រ័យធម្មជាតិ Resort សន្តាកាលើកអស់ជាលក្ខណៈឯកជនផាយទឹកទេសិជោប្រ მო ពំដំអ្នកលេងម៉ូតូទឹកកន្លែងក្មេងលេងដារាងបាល់ស្ព័តកន្លែងប្រគំតន្ត្រីនិងបម្រើវិឡាលំហែ bmod ស្ទឹងឲ្យអភិវឌ្ឍប្រ მო ពំដំកន្លែងទេសិជោជាច្បាស់ទៀតជាមួយគ្នានេះដែរគម្រោងអភិវឌ្ឍក៏មានពុះដីលលក់ជូនបងប្អូនសម្រាប់សាងសង់រមណីយដ្ឋានរស់នៅក៏ដូចជាសម្រាប់ប្រកបអាជីវកម្មផងដែរដែលត្រៀមលក់ជូនក្នុងពេល छाप छाप នេះនាងខ្ញុំសូមជតាពីកម្មវិធី60